បុត្រសាបោះដុំពេញប៉ោងនិងសំភារៈក្មេងលេងពិធីប្រកាសតែងតាំងផ្លាស់ប្តូរមុខងារនាយកទាហានជាន់ខ្ពស់ផ្ទៃភារកិច្ចមេបញ្ជាការយុទ្ធភូមិភាគ5និងមេបញ្ជាការកងយុទ្ធពលតោកងពលតូចថ្មើរជើងលេខ51នៅទីបញ្ជាការយុទ្ធភូមិភាគទី5បាទនៅព្រឹកថ្ងៃច័ន្ទ13កើតខែផល្គុនឆ្នាំចសម្រាប់រដ្ឋសភាពុរសករាជ2562ត្រូវថ្ងៃទី18ខែមីនាឆ្នាំ2019ឯអាដាមនាយឥដាមសនីឯកហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរភូមិន្ទមេបញ្ជាការកងតបជើងគោកបានអញ្ជើញជាអធិបតីក្នុងកម្មវិធីនេះអញ្ជើញចូលរួមមានឯអាដាមអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរភូមិន្ទមានប្រតិភូក្រសួងការពារជាតិប្រតិភូអគ្គមេបញ្ជាការនិងប្រតិភូអមដំណើរកងតបជើងគោកឯអាដាមអគ្គស្នងការរងនៃស្នងការដ្ឋាននគរបាលជាតិអគ្គកុងស៊ុលវៀតណាមប្រចាំខេត្តបាត់ដំបងរួមទាំងអបាលនៃគណៈអបាលខេត្តទាំង4មានមន្ទីរមានជ័យបាត់ដំបងបៃលិននិងពោធិ៍សាត់មេវិជាការរងនាយទាហានចំណុះយុទ្ធភូមិភាគទី4ដល់ទី5ស្នងការនគរបាលទាំង4ខេត្តមេវិជាការកងរាជវុធហាត់ទាំង4ខេត្តសរុបចូលរួមប្រមាណ276នាក់នៅសាលប្រជុំធំយុទ្ធភូមិភាគទី5ថ្លែងក្នុងមតិស្វាគមន៍ក្នុងរបាយការណ៍ឯអាដាមសេនីប៊ុនសេងបានលើកឡើងថាឯអាដាមមានសង្ឃឹមជឿជាក់ថានាយទាហានពលទាហានយុទ្ធភូមិភាគទាំង5ទី5ទាំងអស់ជាពិសេសទាហានវ័យក្មេងបន្តវេននិងអនុវត្តប្រពៃណីដ៏ប្រពៃនេះមិនឲ្យបាត់បង់ចូលរួមរក្សានៅកិត្តិយសភាពអង្គភាពបន្តទៅទៀតនៅថ្ងៃអនាគតទុកជាអង្គភាពឈានមុខក្នុងប្រវត្តិសាស្ត្រអាដាមសេនីត្រីឈឹមលីននាយកាយឡ័យទី1កងតបជើងគោកបានអនុក្រឹត្យនិងប្រកាសស្ដីពីការតែងតាំងផ្លាស់ប្ដូរមុខងារនាយទាហានជាន់ខ្ពស់ដូចជាអាដាមសណៃតូឯកសម្បូនមេបញ្ជាការរងកងបញ្ជាការឋានកងទ័ពជើងគោកនិងជាមេបញ្ជាការយុទ្ធភូមិភាគទី5អាដាមសណៃតូសេងធីរិនមេបញ្ជាការរងនិងជានាយទាហាននាយសេនាធិការយុទ្ធភូមិភាគទី5អាដាមសណៃត្រីវ៉ែនសាយមេបញ្ជាការកងពលតូចថ្មើរជើងលេខ51វរៈសណៃឯកសឹងទុំមេបញ្ជាការរងនិងជានាយសេនាធិការកងពលតូចថ្មើរជើងលេខ51ពិធីប្រគល់ត្រាសិទ្ធិយុទ្ធភូមិភាគទី5រវាងនាយឧត្តមសេនីយ៍ប៊ុនសេងមេបញ្ជាការយុទ្ធភូមិភាគ5ចាស់ជាមួយនឹងលោកឧត្តមសេនីយ៍តូឯកសមូនមេបញ្ជាការយុទ្ធភូមិភាគទី5ថ្មីឧត្តមសេនីយ៍តូឯកសមូនមេបញ្ជាការយុទ្ធភូមិភាគទី5ថ្មីបានបដិញ្ញាចិត្តយ៉ាងមុតមមថាស្មោះត្រង់ការពារជាតិការពាររដ្ឋធម្មនុញ្ញការពារព្រះមហាមហាក្សត្រការពាររាជរដ្ឋាភិបាលស្របច្បាប់និងគោរពច្បាប់របស់រដ្ឋបន្តគាំទ្រកម្មវិធីនយោបាយយុទ្ធសាស្ត្រចតកោរបស់រាជរដ្ឋាភិបាលចូលរួមសហការជាមួយអាជ្ញាធរភូមិឃុំអនុវត្តផែនការការកែតម្រង់ស៊ីជម្រៅរបស់រាជរដ្ឋាភិបាលអនុវត្តឲ្យបានដាច់ខាតនៅអនុសាសន៍10ចំណុចរបស់សម្ដេចតេជោកាលពីថ្ងៃទី24ខែមករាឆ្នាំ2019បង្កើនប្រសិទ្ធភាពដឹកនាំក្នុងយុទ្ធភូមិភាគទី5បន្តនិរន្តរភាពអនុវត្តផែនការកសាងពង្រឹងអង្គភាពឲ្យកាន់តែរឹងមាំលើគ្រប់វិស័យបន្តពង្រឹងនិរន្តរភាពការដឹកនាំអង្គភាពឈរលើស្មារតីឯកភាពសាមគ្គីភាពជាតិយ៉ាងរឹងមាំមានប្រសាសន៍ទៅកាន់អង្គវិធីឯកឧត្តមហ៊ុនម៉ាណែតបានលើកឡើងថានេះជាការកែតម្រង់ក្នុងជួរកងពលកងយុទ្ធពលខេមរភូមិន្ទដែលឈរលើការរក្សាចាស់និងពង្រឹងក្មេងមានសមត្ថភាពបន្តវេនដោយដាក់ចូលសោធននិវត្តធ្វើជាជំហានមិនអាចដាក់ចូលសោធននិវត្តទាំងអស់ចំពោះនាយទាហានដល់អាយុនោះទេប្រមុខរាជរដ្ឋាភិបាលបានដោះស្រាយតាមគោលនយោបាយដំឡើងសាក់មួយសាក់ថែមទៀតមុនពេលចូលនិវត្តពីជួរការកែតម្រង់កងទ័ពទាមទារការចូលរួមចំណែកដោយអនុវត្តជាជំហានមិនអាចធ្វើតម្រឹមលឿនពេកឯអាដាមបានផ្ដាំផ្ញើថាកត្តាសំខាន់គឺសាមគ្គីឯកភាពផ្ទៃក្នុងឈរលើការដឹកនាំប្រកបដោយវិជ្ជាជីវៈយ៉ាងម៉ឺងម៉ាត់ទៅលើការងារនិងប្រកបដោយភេតរភាពដោយមិនជន់បាទសហការីនៅខេត្តពោធិ៍សាត់បាទប៉ុន្តែក៏គឺជាកម្លាំងសំខាន់បំផុតសម្រាប់ការពិជិតដូច្នេះបើកងទ័ពអន់ពិបាកដែរអញ្ចឹងកងទ័ពត្រូវតែខ្លាំងជានិច្ចរួមនឹងជាមួយនឹងនគរបាលជាតិដែលនគរបាលជាតិគាត់ការពារសន្តិសុខផ្ទៃក្នុងបាទប៉ុន្តែសម្រាប់កងទ័ពការពារប្រទេសបាទបើសិនជាមានសត្រូវចូលឈិនពៀនកងទ័ពត្រូវតែកំចិចហ៎បាទ